ីងៀតអញមែនទៅមកវិញចាំហូបជប់មកអូអញមែនទៅចោលត្រីងៀតច្វាស៊ីសុបអេទៅចោលត្រីងៀតច្វាស៊ីសុបអេស៊ីត្រីងៀតទេទៅចោលត្រីងៀតច្វាស៊ីសុបអេបងសាសាយីមកលេងសាទំនើបតើមកនឹកណាអូយមកកើតនេះចិត្តសែនសុខយើងនេះអេប្រាក់ខែប្រាក់ខួយអីសំខាន់អញជៀនត្រីងៀតអញឆ្ងាញ់ណាស់ហើយទៅអូយសុំទៅចាំមកវិញចាំហូបអរេអរេនិយាយទៅអញឈប់ចាញ់បោកកឆែតហើយចាញ់បោកមិនអើយតើលោកមិញមិនមិនបោកអីតើខ្ញុំសួរថាសុបដឹងវ៉ាដាច់ត្រីងៀតអញមែនទៅទៅមកវិញចាំហូបជប់មកអូអញមែនទៅចោលត្រីងៀតច្វាស៊ីសុបអីអេទៅបងប្អូនម្ដងខ្ញុំជីងលុយសិនអឺអត់មាន brand អីជាងត្រីងៀតអញទេអញជីងត្រីងៀតហើយម៉ែអូនចាំមកតាតាតាហើយហើយតាអានេះតាណាទៅលងទៅណាទៅតាលេងមួយមិញម្ដងអត់ទេមកហូបបារ៉ែនត្រីងៀតទេអូយបារ៉ែនទេតែគេតែឡងហើយជប់មានជីមានអីទេរតាក្រូចមកហូបបារ៉ែនណាត្រីងៀតទៅខ្ញុំមកខ្ញុំអត់អត់ចូលទេញ៉ាំត្រីងៀតហើយចាំមើលតែអត់ទៅស្ដាយក្រោយទៅទៅតែពីរអ្នកណាក៏មកទោះបងចាំមិនមកក៏មិនខ្វល់ដែរព្រោះពីរអ្នកម៉ាក់កងខ្ញុំហ្នឹងជាទម្លាប់ទៅហើយតែណាមកណាតែពីរអ្នកគ្រាន់តែមកដល់ភ្លាមមកឃើញរទេះនេះឥតជាប់ដៃហ្មងមិនបាច់ទាញទេបងប្អូនដូចដឹងស្រាប់ហើយចំណងចំណោចិត្តខ្ញុំមកអត់តែខ្ញុំមកគឺខ្ញុំចូលចិត្តជិះរទេះហ្នឹងណាដូចខ្លួនឯង2 3ឆ្នាំអញ្ចឹងឡើងកំមុំឲ្យស្ដោហើយម៉ាក់ខ្ញុំហ្នឹងក៏ដូចចិត្តទៀតអត់មានហាមកូនអីទេគឺជួយប្រុញថែចាំមើលថ្ងៃហ្នឹងបានដៃហើយម៉ាក់កូនខ្ញុំហ្នឹងហើយក៏ខានដើរផ្សាររៀងយូរដែរហើយអញ្ចឹងវាយលុកហ្មងបងប្អូនទាំងអស់គ្នាបងចាំមិនមកតាមខ្ញុំមកខកបំណងតាមប៉ុណ្ណាក៏មិនមានបំណងអីបោកគាត់ទេខ្ញុំចង់ឲ្យគាត់មកដើរលេងសប្បាយដូចបងប្អូននឹងស្រាប់ហើយរដងគឺខ្ញុំធ្វើមហូបធ្វើមហូបរហូតអញ្ចឹងឯនឹងអារម្មណ៍ល្អចង់បបួលគាត់ដើរ shopping ប៉ុន្តែគាត់អត់មកក៏តាមចិត្តទៅខ្ញុំមកតែ2នាក់មកក៏បានបងប្អូនណាគ្រាន់តែមកដល់សវត្តមុនគេគឺផ្លែឈើនឹងមកអត់អីមានអីអត់តែបានជាប់ដៃបន្តិចតួចអស់ចិត្តហើយម៉ាក់កូនខ្ញុំនឹងហ្នឹងគ្រាន់តែជំហានដំបូងទេចាំមើលជំហានបន្ទាប់ទៀតទៅជាយ៉ាងណាលើច្រើនទៀតមិនមែនតែប៉ុណ្ណឹងទេបន្ទាប់ពីរើសផ្លែឈើហើយរួចរាល់មកជន់គឺមិនអស់ចិត្តទេទៅមកជន់ទៀតមានប្រមាណជន់ឡើងតទៅអស់ប៉ុណ្ណឹងហ្នឹងរឿងដើរផ្សាររឿងដើរលេងហ្នឹងទុកចិត្តឲ្យម៉ាក់កូននឹងចាស់លោកខានដែររៀងយូរដែរហើយអញ្ចឹងបានដៃបដោយហើយមិនឡើងមកជន់ហើយទៅមកជន់ទៀតឡើងមកជន់ឈប់មកជន់គឺតែកភ្នែកតែរហូតមកដល់មកមើលកវលមើលអីណាណីអញ្ចឹងទៅខានឲ្យតបានមើលឲ្យតបានប៉ះឲ្យតបានទីងគឺអស់ចិត្តហើយជាចំណងចំណោចិត្តម៉ាក់កូនខ្ញុំហ្នឹងណាបងប្អូនអើយមិនក្បោបកវលខ្សែកអញ្ជៀននឹងឯងមិនខ្ញុំយកតែនិយាយណារូបភាពគឺខ្ញុំថតឲ្យបងប្អូននឹងមើលឃើញស្រាប់ហើយមើលតែឲ្យបងម៉ាក់ខ្ញុំវិញគឺចូលចិត្តណារឿងតាគៀបបោអីនេះបើខ្ញុំគឺអត់សូវចូលចិត្តគ្រឿងបោអីទេគឺចូលចិត្តកវលខ្សែកអីអញ្ចឹងទៅហើយមកនេះក៏មិនមកប្រម៉ូតដែរគឺខ្ញុំប្រាប់ពីចំណងចំណោចិត្តម៉ាក់កូនខ្ញុំឲ្យវាក់កាត់លុយចាំមើលថាអ្នកណាជាអ្នកចាញ់គឺម៉ាក់ខ្ញុំនឹងឯងលុយខ្លួនឯងតែមិនចង់ចាញ់ឲ្យម៉ាក់ចាញ់ទៅឃើញអត់បងប្អូនដើរមកចំហៀនគឺចូលមកចំហៀនអញ្ចឹងមកចូលទៀតហើយបានគ្រឿងខ្សែកអញ្ជៀនមិនអស់ចិត្តក៏មកមើលគ្រឿង make up ម្ដងតែរៀងអស់លុយតិចអញ្ចឹងណាអញ្ចឹងក៏បន្ថែមមកអស់លុយច្រើនជាងមុនអស់លុយតិចពេកដូចមិនសុខចិត្តទេទៅផ្ទះអង្កើតមកថងម្នាក់ដើរចេញមកក្រែងណាបើមិនបានមកថងម្នាក់មកថងម្នាក់គឺអត់ចេញតែម្ដងមើលម៉ាក់ខ្ញុំមករៀងក្រែងដល់កហើយអូមិនទៅទេដល់ពេលអញ្ចឹងខ្ញុំតម្លាក់ទឹកមុខបដាយខំហ្មងដើរមិនទាន់អស់ចិត្តផងពពួលទៅផ្ទះអីណាដើរគ្រប់កន្លែងខ្ញុំមិនទាន់ចេញលុយណាមករៀលអញ្ចឹងទៅគាត់ចេះតឿនទៅផ្ទះហើយលុយគាត់ទាំងអស់ហើយហើយអាកូនរាល់លុយឲ្យគាត់សោះហ្នឹងណា
គ្រាន់តែគេយកលុយគេមកទិញសក់អត់បានដែររឿងរីថាំនេះមួយអ្នកម្ដាយខ្ញុំឲ្យបងប្អូនអើយឥឡូវនេះងក់មួយហើយតែមិនមែនងក់ឲ្យទៅផ្ទះភ្លាមទេណាបងប្អូនចាំមើលដើរទៅត្រង់ហើយផ្លូវនឹងមិនមែនផ្លូវទៅផ្ទះទេហើយកន្លែងនេះច្បាស់ជាធ្ងន់ក៏ជាងកន្លែងផ្សេងផ្សេងតែម្ដងនេះបងប្អូនបងប្អូនគ្រាន់តែឃើញបាច់ខ្ញុំនិយាយច្រើនទេណាជានិស័យរបស់មនុស្សស្រីត្រូវតែក្អោបគ្រប់ពេលអញ្ចឹងឯងនេះអត់និយាយច្រើនទេបងប្អូនអើយទិញយកតែម្ដងអញ្ចឹងសញ្ញាខ្វាច់ខ្វាច់ទៅទួលថងបានរបស់មកដល់ដៃផ្លាតក៏ត្រឡប់ទៅវិញគ្រាន់តែចង់មកក៏ជួបបងបងแฟนគាត់មកសុំថតទុកជាអនុស្សាវរីយ៍ជាមួយពួកគាត់ពួកគាត់រសាតាមដានវីដេអូម៉ាក់កូនខ្ញុំដែរមកផ្ទះណាបងប្អូនបងចាំមកដល់អត់ខកខ្លួនស្ដាយក្រោយមកខ្ញុំប្រាប់ឲ្យតាហៅមកមកអត់ខោទេថាកន្លែងនេះឆ្ងាយនឹងមែនបងនិយាយថាអាណិតគាត់មានណាបងប្អូនមើលទៅដូចស្តៀងស្តៀងចាំមើលអូហានអាភ្លឺស៊ីថៃញៀនទេអញ្ចឹងទីទីបងខ្វែងខ្ញុំថាមិនចឹងមិនចើមេខ្ញុំដែរងាយនឹងមែនម៉ែកូននឹងរីណាស់នាងបានប៉ាវទេហើយយើងទៅព្រមស៊ីថៃញៀនអីគេថៃញៀនផ្លាស់ទេទុកស៊ីស្អែកថាញ៉ៃដោយអត់ញ៉ៃប្របួលមកត្រាំទៅអត់មកទេណាកាច់ឲ្យប៉ងថាមិនចោលត្រីងៀតបានទេអ៊ីសូតាខ្ញុំប៉ាវបងប្អូនណាយកាត់មុខកាត់មាត់មកឡើងលឿនចោលត្រីងៀតបាត់នឹងមិនថាមនុស្សយើងពិបាកណាស់យ៉ាងអីមិនមកបងប្អូនណាយបើតំណងតំណងយ៉ាងនេះនោះដើរឡើងហត់ហើយហើយគាត់ថាកន្លែងញ៉ាំនឹងនៅចិត្តកន្លែងដើរលេងដែរអញ្ចឹងក៏ចូលញ៉ាំហ្មងទៅក៏មិននឹកស្មានថាគាត់ស្គាល់កន្លែងនឹងទៀតយីប៉ិនដឹងដែរនឹងណាបងប្អូនហើយបងចើមកញ៉ាំបដាលឧបដាគាត់ថានៅតែចាញ់ត្រីងៀតចាញ់ត្រីងៀតខ្ញុំថាបើចាញ់ត្រីងៀតទៅហូបត្រីងៀតវិញតែគាត់ថាអត់ទេទុកត្រីងៀតសិនណាហូបសុំសិនខ្ញុំថាប្របួលមិនមកទេដល់តែពេលមកមួតញាប់ឆ្អែជាងគេទៀមហើយរួចរាល់បានក្រេមម្នាក់ម្ដាំចេញវិញបងចើមកនៅតែនិយាយឌឺម៉ាក់កូនខ្ញុំរហូតគេហៅថាបន្លំចិត្តឯងចង់ញ៉ាំដែរបើតែអត់មកដល់តែពេលមកលោកកាយហាមលែងឈ្នះសួរថាសុបដឹងវ៉ាដាច់ត្រីងៀតអញមែនទុកហើយមកវិញចាំហូបជប់មកអូអញមែនទៅចោលត្រីងៀតច្វាតស៊ីសុបឯងទៅទៅចោលត្រីងៀតច្វាតស៊ីសុបឯងអូហានអាភ្លឺស៊ីត្រីងៀតទេទៅចោលត្រីងៀតច្វាតស៊ីសុបឯងសាយគេមកលេងសាទំនើបតោងនឹកណាអូយមកកើតទីនេះចិត្តសែនសុកយើងនេះអេប្រាក់ខែអញអញហូបសុកមកប្រាក់ខែប្រាក់ខួយអីសំខាន់អញជៀនត្រីងៀតអញឆ្ងាញ់ណាស់ហើយទៅអូយទុកសិនទៅចាំមកវិញចាំហូបអរេអរេនិយាយទៅអញឈប់ចាញ់បោកកឆែតហើយចាញ់បោកមិនអូយទៅលើនេះញុំហត់ញុំអត់បោកម៉េចទៅញុំសួរថាសុកដឹងវ៉ាដាច់ត្រីងៀតអញមែនទុកទៅមកវិញចាំហូបជប់មកអូអញមិនទៅចោលត្រីងៀតច្វាតស៊ីសុបអេទេទៅបងអូនម្ដងខ្ញុំជីងលុយសិនអឺអត់មាន brand អីជាងត្រីងៀតអញទេអញជីងត្រីងៀតហើយម៉ែអូនចាំមកតាតាហើយហើយតាទៅណាអត់ទៅហងទៅណាទៅតាលេងមួយមីងម្ដងអត់ទេតែហាងគេទឹមបើកកាក់ខែមកហូប brand ត្រីងៀតទេអូយ brand ទេអត់គេតែឡើងហើយជប់មានជីមានអីទេរត់តាក្រោយមកហូប brand ណាត្រីងៀតអត់អត់ចូលទេញ៉ាំត្រីងៀតហើយចាំមើលតែអត់ទៅស្ដាយក្រោយទៅទៅពីអ្នកណាក៏មក
ូបងចាំមិនមកក៏មិនខ្វល់ដែរព្រោះពីអ្នកម៉ាក់កូនខ្ញុំមកជាទម្លាប់ទៅហើយតែណាមកណាតាពីអ្នកគ្រាន់តែមកដល់ភ្លាមមកឃើញរទេះនេះឥតជាប់ដៃហ្មងមិនបាច់ទាញទេបងប្អូននឹកដឹងស្រាប់ហើយចំណងចំណោចិត្តខ្ញុំមកអត់តែខ្ញុំមកគឺខ្ញុំចូលចិត្តជិះរទេះហ្នឹងណាដោយខ្លួនឯងពី3ឆ្នាំអញ្ចឹងឡើងកុំមកស្ដោឯម៉ាក់ខ្ញុំហ្នឹងក៏ដូចចិត្តទៀតអត់មានហាមកូនអីទេគឺជួយបរិញ្ញថែចាំមើលថ្ងៃហ្នឹងបានដៃហើយម៉ាក់កូនខ្ញុំហ្នឹងហើយក៏ខានដើរផ្សាររៀងយូរដែរហើយអញ្ចឹងវាយលុកហ្មងបងប្អូនទាំងអស់គ្នាបងចាំមិនមកតាមខ្ញុំមកខកបំណងឯងតាមប៉ុណ្ណាខ្ញុំមិនមានបំណងអីបោកគាត់ទេខ្ញុំចង់ឲ្យគាត់មកដើរលេងសប្បាយហើយបងប្អូននឹងស្រាប់ហើយរាល់ដងគឺខ្ញុំធ្វើមហូបរហូតអញ្ចឹងថ្ងៃហ្នឹងអារម្មណ៍ល្អចង់បបួលគាត់ដើរ shopping ប៉ុន្តែគាត់អត់មកក៏តាមចិត្តទៅខ្ញុំមកតែ2អ្នកមកក៏បានបងប្អូនណាគ្រាន់តែមកដល់សវ័តមុនគេគឺផ្លែឈើហ្នឹងមកអត់អីមានអីអត់តែបានជាប់ដៃបន្តិចតួចអស់ចិត្តហើយម៉ាក់កូនខ្ញុំហ្នឹងហ៎ហ្នឹងគ្រាន់តែជំហានដំបូងទេចាំមើលជំហានបន្ទាប់ទៀតទៅជាយ៉ាងណាច្រើនទៀតមិនមែនតែប៉ុណ្្នឹងទេក៏ពីរើសផ្លែឈើឲ្យរួចរាល់មកជន់គឺមិនអស់ចិត្តទេទៅមកជន់ទៀតមានប្រមាណជន់ឡើងតទៅអស់ប៉ុណ្្នឹងហ្នឹងរឿងដើរផ្សាររឿងដើរលេងហ្នឹងទុកចិត្តឲ្យម៉ាក់កូននឹងចាស់ខានដែររៀងយូរដែរហើយអញ្ចឹងបានដៃបដោយហើយមិនមែនឡើងមកជន់ឲ្យទៅមកជន់ទៀតណាឡើងមកជន់ឈប់មកជន់គឺតែកភ្នែកតែរហូតមកដល់មកមើលកវលមើលអីណាណៃអញ្ចឹងទៅខានឲ្យតបានមើលឲ្យតបានប៉ះឲ្យតបានទិញគឺអស់ចិត្តហើយជាចំណងចំណោចិត្តម៉ាក់កូនខ្ញុំហ្នឹងណាបងប្អូនអើយមិនកបបកវលខ្សែកអញ្ចៀននឹងឯងមិនមែនខ្ញុំនិយាយតែនិយាយណារូបភាពគឺខ្ញុំថតឲ្យបងប្អូននឹងមើលឃើញស្រាប់ហើយមើលតែឲ្យបងម៉ាក់ខ្ញុំវិញគឺចូលចិត្តណារឿងតាគៀបបោអីនេះបើខ្ញុំគឺអត់សូវចូលចិត្តគ្រឿងបោអីទេគឺចូលចិត្តកវលខ្សែកអីអញ្ចឹងទៅហើយមកនេះក៏មិនមែនមកប្រម៉ូតដែរគឺខ្ញុំប្រាប់ពីចំណងចំណោចិត្តម៉ាក់កូនខ្ញុំឲ្យវាក់កាត់លុយចាំមើលថាអ្នកណាជាអ្នកចាញ់គឺម៉ាក់ខ្ញុំនឹងឯងលុយខ្លួនឯងតែមិនចង់ចាញ់ឲ្យម៉ាក់ចាញ់ទៅហើយញាតបងប្អូនដើរមកជំហានគឺចូលមកជំហានអញ្ចឹងមកចូលទៀតហើយបានគ្រឿងខ្សែកអញ្ចៀនមិនអស់ចិត្តក៏មកមើលគ្រឿង make up ម្ដងតែរៀងអស់លុយតិចអញ្ចឹងណាអញ្ចឹងក៏បន្ថែមមកអស់លុយច្រើនជាងមុនអស់លុយតិចពេកដូចមិនសុខចិត្តទេទៅផ្ទះអង្កាតមកថងម្នាក់ដើរចេញមកក្រែងណាបើមិនបានមកថងម្នាក់មកថងម្នាក់គឺអត់ចេញតែម្ដងមើលម៉ាក់ខ្ញុំមករៀងក្រែងដល់កហើយអូមិនទៅទេដល់ពេលអញ្ចឹងខ្ញុំតម្លាក់ទឹកមុខបដាយខំមកដើរមិនទាន់អស់ចិត្តផងពពួរទៅផ្ទះអីណាដើរគ្រប់កន្លែងខ្ញុំអត់ទាន់ចេញលុយណាមករៀលអញ្ចឹងទៅគាត់ចេះតឿនទៅផ្ទះហើយលុយគាត់ទាំងអស់ហើយហើយអាកូនរលុយឲ្យគាត់សោះហ្នឹងណាគាត់តែគេយកលុយគេមកទិញសោះអត់បានដែររឿងរិះថាំនេះមួយអ្នកម្ដាយខ្ញុំឲ្យបងប្អូនអើយឥឡូវនេះងក់មួយហើយតែមិនមែនងក់ឲ្យទៅផ្ទះភ្លាមទេណាបងប្អូនចាំមើលដើរទៅត្រង់ហើយផ្លូវហ្នឹងមិនមែនផ្លូវទៅផ្ទះទេហើយកន្លែងនេះច្បាស់ជាធ្ងន់កជាងកន្លែងផ្សេងផ្សេងតែម្ដងនេះបងប្អូនបងប្អូនគ្រាន់តែឃើញបាច់ខ្ញុំនិយាយច្រើនទេណាជានិស័យរបស់មនុស្សស្រីត្រូវតែក្អោបគ្រប់ពេលអញ្ចឹងឯងនេះអត់និយាយច្រើនទេបងប្អូនអើយទិញយកតែម្ដងអញ្ចឹងសញ្ញាខ្វាច់ខ្វាច់ទទួលថងបានរបស់មកដល់ដៃផ្លាតក៏ត្រឡប់ទៅវិញគ្រាន់តែចុះមកក៏ជួបបងបងแฟนๆគាត់មកសុំថតទុកជាអនុស្សាវរីយ៍ជាមួយពួកគាត់ពួកគាត់អាចតាមដានវីដេអូម៉ាក់កូនខ្ញុំដែរមកផ្ទះណាបងប្អូនអូនចូលមកមកដល់ខកខ្លួនស្ដាយក្រោយមកខ្ញុំប្រាប់ឯងតែហៅមកមកថតទេថាកន្លែងនេះឆ្ងាញ់អូចុះចាំចាំនោះមែនបងនិយាយថាអណិតគាត់មានណាបងប្អូនមើលទៅដូចស្តៀងស្តៀងចាំមើលអូហានអាប់លើស៊ីថ្ងៃញៀតទេអញ្ចឹងទីទីកពៃហើយខ្ញុំថាមិនចឹងមិនចើមេខ្ញុំដែលងាយនឹងមែនម៉ែកូននឹងរីណាស់ងាយបានប៉ាវទេហើយយើងទៅក្រុមស៊ីថ្ងៃញៀតអីគេថ្ងៃញៀតផ្លាស់គេទុកស៊ីស្អែកចឹងបាន
ថាញ៉ៃដោយអត់ញ៉ៃ9មកត្រាំទៅអត់មកទេណាកាច់ឲ្យប៉ឹងថាមិនចោលត្រីងៀតបានទេឯសោតែខ្ញុំប៉ាវបងប្អូនអើយកាត់មុខកាត់មាត់មកមកឡើងលឿនចោលត្រីងៀតបាត់នឹងមិនថាមនុស្សយើងពិបាកណាស់ហើយអីមិនមកបងប្អូនអើយបើតំណងយ៉ាងនេះនោះដើរឡើងហត់ហើយហើយគាត់ថាកន្លែងញ៉ាំហ្នឹងនៅចិត្តកន្លែងដើរលេងដែរអញ្ចឹងក៏ចូលញ៉ាំហ្មងទៅក៏មិននឹកស្មានថាគាត់ស្គាល់កន្លែងហ្នឹងទៀតយីប៉ណ្ដឹងដែរហ្នឹងណាបងប្អូនឯងបងចើមកញ៉ាំបដាល្អូបដាគាត់ថានៅតែចាញ់ត្រីងៀតចាញ់ត្រីងៀតខ្ញុំថាបើចាញ់ត្រីងៀតទៅហូបត្រីងៀតវិញគាត់ថាអត់ទេទុកត្រីងៀតសិនណាហូបសុំសិនខ្ញុំថាបបួលមិនមកទេដល់តែពេលមកមួតញាប់ឆ្អេជាងគេអន្ទាមហើយរួចរាល់បានក្រែមម្នាក់ម្ដាំចេញវិញឯងបងចើមកនៅតែនិយាយឌឺម៉ាក់កូនខ្ញុំរហូតទៀតគេហៅថាបន្លំចិត្តហើយចង់ញ៉ាំដែរបើតែអត់មកដល់តែពេលមកលោកកាយហាមលែងឈ្នះ